សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីរបៀប design form login ជាដំបូងយើងនឹងបង្កើត file HTML និង file CSS ដែលខ្ញុំឲ្យឈ្មោះ style.cs ខ្ញុំចាប់ផ្ដើមបង្កើតនៅ form dear class ខ្ញុំបង្កើត class មួយឈ្មោះ container ដើម្បីងាយស្រួលផ្ទុក form តែមកខ្ញុំចូលទៅបង្កើត form អូខេខ្ញុំបង្កើត class មួយទៀតដើម្បីផ្ទុកនៅ input form input អូខេតែមកយើងមិនសរសេរ input បញ្ចូលtype ឲ្យឈ្មោះថា username password yes sorry អូខេឥឡូវយើងបាន form មួយហើយយើងចូលទៅមើលនៅក្នុង browser អូខេឥឡូវខ្ញុំចាប់ផ្ដើមធ្វើការ design ជាមួយ CS មុនមកខ្ញុំ design ខ្ញុំដាក់ body ឲ្យ margin 0 auto អូខេ background ខ្ញុំដាក់ image ទៅកាន់ background img bg.png នេះគឺជា image ក្នុង folder មួយឈ្មោះថា img អូខេsorry អូខេខ្ញុំចាប់ដល់កំណត់ដោយសារវា repeat វាអត់ពេញខ្ញុំសូមដាក់ឲ្យវាពេញ background repeat background size 100 អូខេខ្ញុំចាប់ផ្ដើមធ្វើការ design តទៀតដើម្បីឲ្យងាយស្រួលមើលខ្ញុំសូមបង្រួមអូខេយើងមានឈ្មោះថា container ខ្ញុំចាប់ផ្ដើមធ្វើការ design ទៅកាន់ container ខ្ញុំឲ្យ width វាស្មើនឹង500height ស្មើនឹង400តិច align center margin 0 auto អូខេឥឡូវនៅកណ្ដាលយើងមើលឃើញខ្ញុំដាក់ background ឲ្យវា background color នេះខ្ញុំមាន color អូខេខ្ញុំខិតឲ្យវាចុះមកក្រោម margin top 150 px sorry border ដាក់កែមវាឲ្យវាមើលឃើញអូខេmargin top 150 px sorry អូ
okឥឡូវយើងបាននេះខ្ញុំចង់ឲ្យ style នៃក្រោយវាព្រាលអូខេចូលកាន់ WC School color picker អូខេ RGB RGBA red green blue ហើយនឹង A គឺសម្រាប់កំណត់ alter ទៅលើ alpha ទៅលើភាពច្បាស់នៃរូបនៃ background ខ្ញុំសូមដាក់ 0.7 ជាងមើលឃើញស្មៅព្រាលបន្ទាប់មកខ្ញុំចង់បានរូបភាពមួយនៅលើនេះហើយនឹងវាលានចេញពីកណ្ដាលខ្ញុំមកដាក់រូបភាពកន្លែងនេះ img src man.png អូខេខ្ញុំចាប់ដល់យើងចាប់ដើមសេរីរូបភាព img ខ្ញុំឲ្យទំហំ 120 px ហើយ 120 px margin top ដល់ 60 px 30 px អូខេអូខេ sorry margin bottom អូខេឥឡូវយើងចាប់ដើម design ទៅលើ input ឥឡូវយើងបានរូបភាពយើងបានចាប់ដើម design ទៅលើ input text box ដាក់ input ខ្ញុំឲ្យកម្ពស់វា45 pixel width វា300 font size 18 pixel អូខេដាក់កម្រិតឲ្យវា margin bottom 20 px អូខេឥឡូវយើងបានចាប់ដើមដាក់ color វា background color ពណ៌សហើយយើងចូលទៅកាន់ style ចូលទៅកាន់ HTML ខ្ញុំសូមបន្ថែម placeholder enter username enter password អូខេplaceholder ជាអក្សរនៅខាងក្រោយនៃ text box ប៉ុន្តែវាមិនបានយើងអាច select វាបានពេលនៅពេលពិសេសគឺវាបាំងយើងបាំងវាចិត្តខ្ញុំឲ្យអក្សរខិតមកនេះតិចខ្ញុំដាក់ padding ឡា less 30 px អូខេឥឡូវយើងបានខ្ញុំចង់បានរូបភាពមួយនៅជាងកន្លែងដែលបញ្ជាក់ពីជា username ឬក៏កន្លែង password ដូចជារូបកូនសោកន្លែងនេះរូបមនុស្សរូបអីខ្ញុំប្រើ style font awesome អូខេមាន form មួយឈ្មោះថា form ខ្ញុំមាន class មួយឈ្មោះ form input ដាក់ form input ដាក់ before
content position absolute font family ខ្ញុំប្រើនៅ font awesome អូខេ font size ខ្ញុំដាក់ថា30 px អូខេវាអត់ឃើញទេដោយសារនៅក្នុង content នេះអត់មានអីខ្ញុំចង់បានរូបភាពខ្ញុំចូលទៅកាន់ font awesome នៅកន្លែងនេះខ្ញុំចង់បានរូបភាព user ខ្ញុំ copy font awesome style គេយកមកដាក់កន្លែងនេះអូខេ font awesome position absolute font size អូ sorry វាមិនមែនជា tag វាជាខ្លះនេះខ្ញុំទៅដាក់សញ្ញា dot មួយអូខេចេញហើយខ្ញុំវាចេញអស់ដោយសារខ្ញុំដាក់ form input ដែលវាចាប់ទាំងអស់ខ្ញុំអាចកែដូចជា ដូរ color ឬក៏កំណត់ទំហំខ្ញុំកំណត់ padding left 5px padding top 5px font size 35អូខេខ្ញុំមកកំណត់ padding របស់ input ឲ្យវា clear 40អូខេចឹងអាចដូរ color font awesome បានខ្ញុំចង់បានពណ៌នេះអូខេខ្ញុំចង់ដូរនៅខ្ញុំអាច copy style dot form input sorry last child content ខ្ញុំបានកន្លែង enter password ជារូបកូនសោរដែលវាមានឈ្មោះថា log អូខេ padding top 7ឥឡូវយើងបាននិយាយអូខេយើងចាប់ដើមយើងនៅតែប៊ូតុងយើងចាប់ដើមបង្កើតនៅប៊ូតុងមួយទៀតខ្ញុំចូលទៅកាន់ HTML ដើម្បីបង្កើតនៅប៊ូតុង input type sorry submit name submit ដាក់ឈ្មោះ value វាlogin អូខេខ្ញុំចូលមកដល់ style input ខ្ញុំសូមដាក់ type ស្មើ check sorry text password ដើម្បីឲ្យវាចាប់យកតែ
ប្រភេទ input text ហើយនិង password នេះជាប្រភេទ input submit អូខេតបមកសុំចូលទៅដាក់ឈ្មោះខ្លះ btn login .btn login ខ្ញុំឲ្យ វាស្មើ45 pixel អូខេបណ្ដាឲ្យខ្ញុំឲ្យវា padding 15 25 pixel ខ្ញុំអក្សរពណ៌សហើយនឹង background color ខ្ញុំយកពណ៌នេះ Emerald វានៅជាប់border ខ្ញុំដាក់ border none អូខេ30ឲ្យធំតិចដាក់កែម border ខ្ញុំដាក់4 pixel បន្ថែមអូខេឥឡូវយើងបាន form login មួយអូខុសអូ sorry ដោយសារតែខ្ញុំប្រើ form input last year មិនមែនជាទីនេះទេអានេះគឺជាយើងបញ្ចូលនៅបន្តមួយទៀត input មួយទៀតដូច្នេះខ្ញុំគួរតែដូរដាក់nthl ខ្ញុំដាក់លេខ2អូខេយើងអាចចូលទៅមើល WC School ដើម្បីឲ្យស្គាល់អំពី selector ដើម្បីឲ្យច្បាស់អំពី selector បន្ថែមខ្ញុំចង់បាន border bottom 4 pixel solid ខ្ញុំយកពណ៌នេះអូខេដើម្បីឲ្យមើលបតុងមើលទៅរាងដូចផុសអូខេឥឡូវយើងបាន form ហើយខ្ញុំអាចដាក់paragraph មួយ forget password ពណ៌ស please do color ពណ៌សអូ sorry ជាធម្មតាកន្លែង forget password គឺជា link ដូរ a forget password a margin ដើម្បីឲ្យវា margin បឋមអូខេ forget password ឥឡូវយើងបាន design form login មួយមាន username មាន password នេះគឺជារូបភាពចេញពី font awesome ប៊ូតុងដាក់ cursor pointer អូខេឥឡូវយើងអាច design ប៊ូតុងមួយដ៏ស្រស់ស្អាតដែលមាន username password login ហើយយើងអាចឆ្នៃបន្ថែមដូរពណ៌ឬក៏ខ្ញុំដូរ game នៃ input ដើម្បីឲ្យវាស៊ីជាមួយប៊ូតុង4 pixel
border none អូខេឥឡូវយើងបាន design form មួយស្អាតមួយអូខេថ្ងៃហ្នឹងខ្ញុំសូមប៉ុណ្ណឹងបាយបាយ